អូខេឥឡូវយើងចង់បង្រៀនចូលដល់វគ្គបង្រៀនអ្នកស្នេហាជាតិបន្តិចបង្រៀននឹងបង្រៀនទាំងអស់តបងបង្រៀនទាំងកម្មសុខាបង្រៀនទាំងសំរាងស៊ីស្ថិតនៅក្នុងបដិបត្តិនយោបាយដូចសប្តាហ៍នេះតើគួរធ្វើដូចម្តេចខ្ញុំជូនសេណារីយ៉ូមួយដល់អស់លោកទាំងពីរនាក់ពិសេសគឺតួអង្គសំរាងស៊ីបើសិនជាអស់លោកចង់ថែរក្សាកម្មសុខានិងសំរាងស៊ីឬសំរាងស៊ីនិងកម្មសុខាជាមនុស្សតែមួយត្រូវធ្វើតាមយើងដូចតទៅធ្វើម៉េចស្ដាប់ហ៎សំរាងស៊ីស្ដាប់ហ៎ស្ដាប់ហើយយកទៅពិចារណារួមទាំងកម្មសុខាផងលើពង្រៀនអស់លោកឲ្យចេះធ្វើនយោបាយបន្តិចវានឹងអាចធូរស្រាលក៏ប៉ុន្តែលោកសំរាងស៊ីត្រូវតែលះបង់បន្តិចទៅលោកមិនអាចនៅរឹងកព្រឹសចឹងទេលោកត្រូវតែទន់ភ្លន់លោកត្រូវតែទន់ភ្លន់ទី1លោកសំរាំងស៊ីត្រូវតែចូលខ្លួនមកបើចង់ដោះលែងកម្មសខាមុនថ្ងៃភ្នាល់គ្នាមុនអសាននិវាតថ្ងៃ2ខែ3ឆ្នាំ2019លោកសំរាំងស៊ីរហ័សរហួនចូលមកទទួលទោសទៅចូលមកចូលមកត្រឹមថ្ងៃ4ថ្ងៃ5មករានេះក៏បានដែរចូលមកជាប់គុកបើឃើញទេហ่าចូលមកជាប់គុកដើម្បីអីខ្ញុំជំរាបពេលណាដែលសំរាំងស៊ីព្រមចូលគុកហើយនោះវាស្មើនឹងអាការភ្នាល់របស់គាត់នោះបានបញ្ចប់ដែរមែនឬមួយក៏មែនមែនឬមួយក៏មែនបងប្អូនឆ្លើយម្ដងទៀតបើសិនជាលោកសំរាំងស៊ីយល់ព្រមចូលក្នុងគុកជីយន្តហោះមកចូលគុកប្រៃសពថ្ងៃណាថ្ងៃនោះហើយវាជាសញ្ញាបញ្ជាក់ថាលោកសំរាំងស៊ីបានយល់ព្រមចាញ់ភ្នាល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយមុនការកំណត់អញ្ចឹងសេរីភាពរបស់កម្មសខាអាចនឹងចេញមុនថ្ងៃភ្នាល់ដែរមិនអញ្ចឹងមែនឬមួយក៏មែនមើលលោកសំរាំងស៊ីឯងគិតទៅបើលោកឯងចង់ឲ្យកម្មសខាមានសេរីភាពរហ័សមានតែលោកឯងចូលគុកទេអានឹងខ្ញុំនិយាយដល់ប៉ិតតែនិយាយ logic មកអាហ្នឹងមែនឬមួយក៏មែនបងប្អូនពិចារណាមើលអូខេអញ្ចឹងខ្ញុំបញ្យលលោកទៀតសូមបងប្អូនជួយពិចារណាទាំងអស់គ្នាពេលដែលសំរាំងស៊ីគាត់ចូលពន្ធនាគារហើយកម្មសខាគាត់ក៏ចេញពីទុកទោសពេលនោះកម្មសខាគាត់នឹងដឹកនាំបង្កើតបកមួយដោយស្របច្បាប់ហើយដឹកនាំតែម្នាក់គាត់សិនទៅខ្ញុំបើពាក្យសិនទៅសិនទៅរងចាំឱកាសដែលលោកសំរាំងស៊ីមានសម្បត្តិគ្រប់គ្រាន់អាចចេញពីគុកមកវិញដោយហេតុផលអ្វីមួយខ្ញុំមិនដឹងមិនដឹងឆ្នាំណាពេលណាខ្ញុំក៏មិនដឹងអញ្ចឹងពេលនោះទាំងសំរាំងស៊ីទាំងកឹមសុខាសិតតែមានសិតធ្វើនយោបាយទាំងអស់គ្នាអញ្ចឹងអស់លោកតែចាប់ដៃនេះទៀតទៅមានអនាគតនោះឯងយល់ទេលោកសំរាំងស៊ីក៏ដូចជាលោកកឹមសុខានិយាយនេះគឺចង់ណែនាំបង្រៀនលោកឯងឲ្យចេះធ្វើនយោបាយកឹមសុខានិងសំរាំងស៊ីជាមនុស្សតែមួយតែធ្វើតាមរូបភាពលោកឯងធ្វើអត់ចេញទេ
ធ្វើមិនចេញទេខ្ញុំបង្រៀនបាក់ក្បាច់ចឹងទៅណាជូនអ្នកអ្នកស្នេហាជាតិទាំងឡាយសូមយកអនុសាសន៍របស់អង្គប្រុសប្រាជ្ញរបស់យើងយកទៅពិចារណាមើលតើវាសមហេតុសមផលដែរទេវាត្រឹមត្រូវដែរអត់មើលបងប្អូនទាំងអស់គ្នាជួយពិចារណាតិចទៀតបងប្អូនណាស្ដាប់អត់តន់ទៅស្ដាប់តន់ទេប៉ុណ្ណឹងអញ្ចឹងអាចបើសិនជាលោកសំរងស៊ីមានសំណាងអាចចេញពីគុកដោយឱកាសណាមួយខ្ញុំមិនខ្ញុំមិនដឹងទេពេលហ្នឹងគាត់មានសេរីភាពហ្នឹងមិនចឹងគាត់មានសង្កទាគ្រប់គ្រាន់ធ្វើនយោបាយដូចកឹមសខាដែរអញ្ចឹងអ្នកឯងចង់រួមគ្នាឬមិនរួមគ្នាជារឿងរបស់អ្នកឯងតើឃើញទេអញ្ចឹងឱកាសសំរងស៊ីនិងកឹមសខាជាមនុស្សតែមួយលោកត្រូវធ្វើតាមសេណារីយ៉ូរបស់អង្គប្រុសប្រាជ្ញយើងប្រាប់នេះទៅយល់ទេហើយឈប់ហើយឈប់អានយោបាយបំផុសបំផុលឲ្យប្រជាពលរដ្ឋទៅថ្លែងស្អីស្អីឲ្យគេទៅជាប់គុកជំនួសលោកឯងដូចខ្ញុំលើកបំបញ្បាញ់ហ្នឹងណាងាប់ហើយលោកឯងមិនមែនជាអ្នកស្នេហាជាតិទេលោកឯងបំផ្លាញជាតិបំផ្លាញប្រជាពលរដ្ឋហើយប្រជាពលរដ្ឋនៅក្នុងស្រុកនេះគាត់ល្ងង់គាត់អត់គិតវែងឆ្ងាយដូចអង្គប្រុសប្រាជ្ញយើងទេលើគេខ្សឹបថាបងប្អូនអើយចាញ់សាទៅហ៊ុនសែនមិនហ៊ានចាប់ទេនឹងចាញ់ប្រាវចាញ់សាទៅចាញ់คลิปវីដេអូទៅគ្នាចាញ់ប្រាវបន្តិចទៀតនឹងមានចាញ់ឈុតឆាករបៀបនេះគ្រប់25ខែក្រុងសួរថាមានប្រយោជន៍អីសួរថាការចាញ់សាបែបនេះសួរថាមានប្រយោជន៍អីសម្រាប់គោលនយោបាយសំរងស៊ីនិងកឹមសខាជាមនុស្សតែមួយអត់បានការអីទាំងអស់សំរងស៊ីអីដើរបន្ទាត់នឹងខុសហើយបោះលុយនឹងខុសហើយអត់ទំនងទេបើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនខ្ចីស៊ីលុយរបស់លោកឯងខ្ញុំប្រើពាក្យហ្នឹងមិនខ្ចីស៊ីលុយរបស់លោកឯងគឺមិនចាប់ពួកអ្នកឯងទេអត់ចាប់ទេស្រេចទៅហើយស្រេចទៅហើយសួរតាស្រេចស្រេចទៅធ្វើអីក៏យ125អាសនៈនៅតែ125អាសនៈលោកឯងស្រេចទេលោកឯងកាន់តែស្រែករដ្ឋាភិបាលកាន់តែមិនចាប់មិនប្រកាន់ទោសលោកឯងរឹតបន្ទុករឹតតែពេញ100បន្ទុកសម្រាប់រដ្ឋាភិបាលលោកឲ្យយល់អាចដូចហ្នឹងណាដូចបងអូនស្រីផាលីគាត់និយាយមិញអញ្ចឹងសញ្ញាក់វាលោកយុរ៉ាំត្រីវាលោកឆ្លាតបើគេចេះចាប់អញ្ចឹងឯងដូចខ្ញុំនិយាយអញ្ចឹងលោកឯងគាត់តែចេញឲ្យកាលាម៉ោងក្រោយគេទៅវាយខ្នោះលោកឯងដល់ផ្ទះបាត់ឡើយបើនៅកោហូនៅចងងូអញ្ចឹងហានាងអូចាយវ៉ាន់ហ្នឹងរ៉ូសិតអីវ៉ាន់ហ្នឹងគេវាយខ្នោះបាត់ហើយយូរហើយមិនមែនគេមិនមែនគេមិនដឹងទេមិនដែរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងចង់បង្រៀនអាមសៀសំរងស៊ីឲ្យចេះធ្វើនយោបាយធ្វើតាមអង្គប្រុសប្រាជ្ញយើងអ្វីវានឹងទៅរលូនតែវាត្រូវចាយពេលវេលាលោកឯងត្រូវចូលគុកសិនពេលលោកឯងចូលគុកឥទ្ធិពលនឹងប្រជាប្រិយភាពលោកឯងវានឹងហក់ឡើងពេលនោះលោកឯងត្រូវធ្វើសម្បទានឲ្យកឹមសខាដើរតួម្នាក់ឯងនៅខាងក្រៅគុកសិនទៅព្រោះកឹមសខាគាត់មានសិទ្ធិស្របច្បាប់ហើយឃើញទេអូខេដើរសិនទៅលោកឯងជាប់គុកសិនទៅហើយឲ្យកឹមសខាគាត់ស្រែកគាត់ទៀមទាយ៉ាងម៉េចមិនដើម្បីដោះដៃគូដោះលោកឯងជាសំរងស៊ីណាអានឹងជាលទ្ធភាពរបស់លោកឯងលោកហ៊ានអត់ហ៊ានដើរចូលគុកអត់បើហ៊ានដើរចូលគុកមកឲ្យលឿនមកមកឲ្យលឿនមកលោកឯងអូសបន្លាយការដើរចូលគុករបស់លោកឯង
បានសេចក្តីថាលោកឯងអត់ចង់ចាប់ដៃជាមួយកឹមសុខាទេហេតុអីបើសំរងស៊ីនៅតែរក្សាខ្លួនជាទណ្ឌិតបងប្អូនដាច់ខាតកឹមសុខាមិនអាចសូម្បីតែកាន់ចុងដៃបន្តិចរបស់សំរងស៊ីក៏អត់បានហ៊ានតែប៉ះរោមសំរងស៊ីបន្តិចគឺរលីងខ្សលជីវិតនយោបាយរបស់កឹមសុខាអានឹងលោកឯងត្រូវយល់តែចំណុចហ្នឹងចឹងអាគោលនយោបាយសំរងស៊ីឲ្យកឹមសុខាតែមួយនោះផេះវាដើរអត់រួចយល់ទេវាដើរអត់រួចទេឥឡូវនេះនៅរឿងនេះបងប្អូនមើលនេះរឿងក្តីបងសំរងស៊ីលើគោកមួយទៀតនេះចំចាញ់ថ្ងៃហ្នឹងទីបំផុតនៅព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2019ក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលបានប្រកាសសាលដីកាសម្រេចតម្កល់សាលក្រមនិងសាលដីការបស់សាលាដំបងរាជធានីភ្នំពេញនិងសាលាឧទ្ធរដែលបានកាត់ទោសផាពីនៃលោកសំរងស៊ីចំនួន10លានរៀលនិងបង្ខំឲ្យតន្តិតនេះសងជំងឺចិត្តជូនសម្ដេចតេជោហ៊ុនសែនចំនួន4000លានរៀលចំពោះបាត់បរិហារគេលើសម្ដេចតេជោហ៊ុនសែនលោកគីតិចមេធាវីការពារក្តីសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាក្នុងសាលដីកានេះបានសម្រេចដោយទៅទី1បដិសេធបណ្ដឹងសាទុគរបស់មេធាវីការពារសិទ្ធឲ្យជន់ជាប់ចោតឈ្មោះសំរងស៊ីដោយទាស់នឹងគតិច្បាប់ទី2តម្កល់សេចក្តីសម្រេចក្នុងសាលដីការបស់សាលាឧទ្ធរទុកជាបានការពេញទាំងនោះទី3ដីការនេះត្រូវបានប្រកាសជាសាធារណៈនៅថ្ងៃទី19ខែធ្នូឆ្នាំ2018ការប្រកាសសាលដីការនេះបានធ្វើឡើងបន្ទាប់ពីសាលាកំពូលបានជំនុំជម្រះលើបណ្ដឹងសាទុគរបស់មេធាវីលោកសំរងស៊ីដែលបានប្តឹងជំទាស់ចំពោះការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញនិងសាលាឧទ្ធរកន្លងមកសូមបញ្ជាក់ថាកាលពីថ្ងៃទី29ខែធ្នូឆ្នាំ2017កន្លងទៅចៅក្រមសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសលោកសំរងស៊ីដោយផាកពិន័យទឹកប្រាក់ចំនួន10លានរៀលនិងបង្កប់ឲ្យសងជំងឺចិត្តជូនតាមបណ្ដឹងគឺសម្ដេចតេជោហ៊ុនសែនចំនួន4000លានរៀលក្នុងសំណុំរឿងបាត់បរិហាគេមួយនេះកាលពីថ្ងៃទី6ខែមីនាឆ្នាំ2018សាលាឧទ្ធរបានសម្រេចតម្កល់សាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញទុកជាបានការដោយសម្រេចផាកពិន័យចំនួន10លានរៀលនិងបង្កប់ឲ្យលោកសំរងស៊ីសងជំងឺចិត្តជូនសម្ដេចតេជោហ៊ុនសែនចំនួន4000លានរៀលផងដែរសំណុំរឿងបរិហាគេមួយនេះបានកើតឡើងបន្ទាប់ពីលោកសំរងស៊ីនៅក្នុងពិធីជួបសំណេះសំណាលជាមួយសកម្មជននៅប្រទេសបារាំងកាលពីថ្ងៃទី14ខែមករាឆ្នាំ2017ដោយចោទប្រកាន់សម្ដេចតេជោហ៊ុនសែនថាបានយកលុយទៅសូកប៉ាន់កញ្ញាធីសវណ្ណថារហូតដល់1លានដុល្លារដើម្បីឲ្យនាងធ្វើបាតកម្មប្រឆាំងគណបក្សសង្គ្រោះជាតិឃើញទេវាអញ្ចឹងឯងឃើញទេអានឹងវាអញ្ចឹងណាបងប្អូនហើយអានយោបាយលាពណ៌អំបញ្ញបិញយើងលើកឡើងអំពីបញ្ហាបង្រៀនលោកសំរងស៊ីដើម្បីឲ្យអាចសម្រេចគោលបំណងសំរងស៊ីកំសុខាឬកំសុខានិងសំរងស៊ីជាមនុស្សតែមួយគួរធ្វើម៉េចវាតល់តែសំរងស៊ីឯងលាងដៃឲ្យស្អាតលាងខ្លួនឲ្យស្អាតដោយយល់ព្រមចូលគុកសិនមកអូខេលោកស្ដាប់ទៅថ្ងៃនេះអង្គប្រឹក្សារបស់យើងសូមធ្វើជាទីប្រឹក្សានយោបាយជូនលោកមកវគ្គទៅចុះឥឡូវយើងសូមងាកបងវាយអារម្មណ៍បងប្អូនមកទស្សនៈអ្នកជាតិនិយមដល់ដែរប្រធានបទរឿងចិនសំរងស៊ីដៃម្ខាងកកោរឿងនយោបាយដោយផ្ទាល់ដៃម្ខាងទៀតដោយប្រយោលជំរុញឲ្យមានការខឹងសម្បាចំពោះវត្តមានជនជាតិចិនដែលមករកស៊ីវិនិយោគនៅស្រុកខ្មែរ
សំរាំងស៊ីបានប្រើប្រាស់នយោបាយរើសអើងពេលនេះសំរាំងស៊ីឈប់និយាយរឿងយួនទៀតហើយរឿងវៀតណាមទៀតហើយបងប្អូនសូមមើលចុះឥឡូវនេះបរិយាកាសបំពុលនយោបាយរបស់គេគឺចិនមែនឬមួយក៏មិនមែនបើមែនសូមខមមិនថាចិនម្នាក់មួយព្រោះអានឹងវាជារឿងប៉ិតគេបំផុសគំនិតស្នេហាជាតិដល់សកម្មជនរបស់គេព្រមទាំងដល់ប្រជាពលរដ្ឋខ្មែរដទៃទៀតក្រៅបករបស់គេសូម្បីតែពួកគណៈបកកាន់អំណាចនេះគណៈបកប្រជាជននេះក៏មានអ្នកខ្លះលងជឿលើអវ័យកលសំអប់ចិននេះដែរតែពួកយើងទាំងអស់គ្នាបានភ្លេចហើយថាមុននឹងស្អប់ចិននៅស្រុកខ្មែរសូមបងប្អូនស្ដាប់ប្រវត្តិរបស់ចិននិងខ្មែរឲ្យបានច្បាស់លាស់សិនហើយចាំសម្រេចចិត្តក៏វាមិនហួសពេលដែរក៏វាមិនហួសពេលដែរយើងកុំឲ្យចិត្តទៅលោតទៅទាំងតឹងតែណាវាគ្រោះថ្នាក់ណាស់សម្រាប់ជាតិយើងណាបងប្អូននេះខ្ញុំចែកជូនបងប្អូនសូមជម្រាបសួរលោកសាស្ត្រាចារ្យសម្បូរវណ្ណរាបាទណាឲ្យស្ដាប់បន្តិចណាលោកសាស្ត្រាចារ្យមួយរយៈពេលចុងក្រោយនេះគេសង្កេតឃើញថាមានជនជាតិចិនជាច្រើនបានមករកមានជនជាតិចិនជាច្រើនមានជនជាតិចិនមួយចំនួនបានត្រឡប់ទៅប្រទេសចិនវិញប៉ុន្តែមួយចំនួនទៀតបានកសាងឬក៏ថាសាងសភាគ្រួសារនៅស្រុកខ្មែរយើងជាដើមហើយជាពិសេសទៅទៀតនោះគឺតាក់ទងនឹងវប្បធម៌ប្រពៃណីមួយចំនួនដែលជាវប្បធម៌ប្រពៃណីរបស់ចិននឹងគឺត្រូវបានគេប្រូបនៅប្រទេសកម្ពុជាមិនត្រឹមតែជាជនជាតិចិនផ្ទាល់ទេប្រជាជនខ្មែរដែលមានខ្សែស្រឡាយជាប់ខាងចិននឹងក៏គេប្រូបវប្បធម៌ប្រពៃណីបែបនឹងដែរអញ្ចឹងដោយសារតែលោកសាស្ត្រាចារ្យមានជំនាញផ្នែកប្រវត្តិសាស្ត្រសំណួរដំបូងរបស់ខ្ញុំខ្ញុំចង់ដឹងថាតើប្រទេសកម្ពុជាមានទំនាក់ទំនងជាមួយនឹងប្រទេសចិនចាប់ពីសម័យណាមកបាទនេះជាអំពីសម័យយើងត្រូវគិតតាក់ទងអំពីតម្លៃនៃជាតិសាសន៍យើងសិនថាតើខ្មែរយើងកើតមកមានចិនទេទឹកដីនេះមានប្រវត្តិកំណើតរបស់ជនជាតិខ្មែរនឹងនៅលើទឹកដីនេះបើយើងមើលទៅក្នុងឯកសារនៃបរិវត្តសាសន៍ខ្មែររាប់ពាន់ឆ្នាំមុនគ្រិស្តសករាជទំនាក់ទំនងរបស់ជនជាតិខ្មែរនេះជាមួយនឹងមូនក្តីទំនាក់ទំនងដែលកើតឡើងមកនៅក្នុងដំណាក់កាលដំបូងបំផុតនៃប្រទេសជាតិមួយនេះឬក៏ជនជាតិមួយនេះគឺមិនទាន់មានជនជាតិចិននៅឡើយទេបើយើងនិយាយបានគឺភាគខាងកើតនៃប្រទេសយើងក៏មិនទាន់មានជនជាតិវៀតណាមដែរប៉ុន្តែមានតែជនជាតិចាប៉ាចាមហើយយើងអាចមាននិយាយអំពីជនជាតិម៉ុននៅប៉ែកខាងជើងយើងនិយាយអំពីជនជាតិម៉ាឡេស៊ីឬក៏បាឡំបាំងឬក៏នៅឯប្រទេសម៉ាឡេស៊ីក៏បានដែរគឺមិនទាន់មានជនជាតិសៀមមិនទាន់មានជនជាតិឡាវមិនទាន់មានជនជាតិអាដេញនៃអាណាវៀតណាមទេអញ្ចឹងចំណុចដែលសំខាន់បំផុតគឺយើងត្រូវគិតឡើងនឹងមុនថាយើងកើតមកទឹកដីរបស់យើងកំណើតនៃជនជាតិយើងគ្មានទាន់មានជនជាតិរបស់នោះទេតែចាប់រាប់រឿងដូច្នេះតើពេលណាទៅបើមានជនជាតិចិនមកដល់មានឯកសារបានលើកឡើងនៅក្នុងកំឡុងនៃសតវត្សទី3នៃគ្រិស្តសករាជប្របាទហ្វាន់ជីម៉ាន់គឺជាស្ដេចមួយប្រកែកមែនទែនដែលយើងឲ្យឈ្មោះថាស្រីមរិយតាមឯកសារខ្មែរព្រះអង្គបានបង្កើតឲ្យមានកំពង់ផែអូកែកំពង់ផែអូកែទំនាក់ទំនងពាណិជ្ជកម្មបរទេសធ្វើឲ្យមានការចូលមកដល់នៃជនជាតិក្រៅប្រទេសខ្មែរនោះមកច្រើនណាស់មានជនជាតិទាំងចាមនឹងដែរមានជនជាតិចិនដែរដែលយើងកំពុងនិយាយហ្នឹងជនជាតិមកពីមជ្ឈបពាជនជាតិមកពីម៉ាឡេជនជាតិមកពីឥណ្ឌាមកដល់ប្រទេសយើងអញ្ចឹងទាំងអស់នោះយើងអាចនិយាយថាមានជនជាតិចិនអញ្ចឹងយើងអាចនិយាយថានៅសតវត្សទី3នៃគ្រិស្តសករាជមានវត្តមានជនជាតិចិនមកធ្វើពាណិជ្ជកម្មមកទំនាក់ទំនងជាមួយនឹងខ្មែរព្រោះឯកសារនេះបង្ហាញប្រាប់អំពីភាពរីកចម្រើនរបស់ខ្មែរមួយចំណុចទី2មានការលើកឡើងអំពីការបដិលនៃក្រមជនដែលជាអ្នកអាចនិយាយថាជាអ្នកការទូតក៏បានអាចនិយាយថាជាអ្នករុស្ស៊ីក៏បានគឺមានឈ្មោះថាកាំងថៃនិងឈូជីងកាំងថៃឈូជីងនេះគាត់មកគាត់មកកត់ត្រារឿងរបស់ខ្មែរហ្នឹងហើយគាត់មកសិក្សាអំពីខ្មែរនេះច្រើនណាស់អញ្ចឹងមានតែវត្តមានជនជាតិចិនអាចនិយាយបាននៅសតវត្សទី3នៃគ្រិស្តសករាជច្រើនណាស់ព្រោះមានវត្តមាននឹងអញ្ចឹងការផ្សារនៅទំនាក់ទំនងរវាងខ្មែរនិងចិនចិននិងខ្មែរចាប់ដើមពីនោះឯងមកធ្វើជាប្រពន្ធទំនាក់ទំនងពាណិជ្ជកម្មមកធ្វើជាប្តីនៅគ្រួសារមួយដើម្បីទំនាក់ទំនងពាណិជ្ជកម្មទ្រុកចិនគេជឿចិនរុស្ស៊ីជាងគេមិនសឹកខ្វល់ពីរឿងអីបញ្ហានេះនៃការនយោបាយច្រើននេះរុស្ស៊ីជាងចិនគេបដិបត្តិគឺគិតពីរឿងរុស្ស៊ីអញ្ចឹងទំនាក់ទំនងរបស់គេចាក់ទៅគ្រឹះមូលដ្ឋាននៃការរុស្ស៊ីចិននៅសតវត្សទី3ចំពោះទស្សនៈខ្ញុំមានវត្តមានចិននៅក្នុងប្រទេសកម្ពុជាយើងតាមទំនាក់ទំនងពាណិជ្ជកម្មតាមរបបនៃខ
ឃើញនៅកំពង់ផែអូកែបាទចាប់ពីសតវត្សទី3រហូតមកដល់បច្ចុប្បន្នតើមានព្រះមហាក្សត្រអង្គណាខ្លះដែលមានតំណែងតំណងជិតស្និទ្ធជាមួយនឹងប្រទេសចិនបាទបើជានិយាយអំពីតំណែងតំណងជាមួយគឺមានរហូតមករហូតមកដល់សម័យអង្គរក៏មានតំណងជាមួយចិនដែរបើសិនជាយើងមកដល់សម័យអង្គរនៅក្នុងប្រាសាទបាយ័នរងថ្ងៃសូមអញ្ជើញទៅមើលនៅក្នុងប្រាសាទបាយ័នមានរូបដែលឆ្លាក់នៅតាមបញ្ចូលនៃប្រាសាទហ្នឹងតាក់ទងជាមួយនឹងមេតបចិនជាមួយនឹងមេតបខ្មែរជាមួយនឹងកម្លាំងខ្មែរក្នុងការធ្វើសមយុទ្ធយោធាក្នុងការច្បាំងតតាំងជាមួយសត្រូវស្រេចទៅហើយអញ្ចឹងមកទល់ពេលបច្ចុប្បន្ននៅមួយចិនទៀតហ្នឹងយើងអាចនិយាយបានថាមានតាក់ទងលើកលែងតែសម័យបារាំងគឺសម័យអាណានិគមនៃចម្រាំងនិងសម័យក្រោយអង្គរមួយចំនួនដែលមានបញ្ហាដែលជាមិនតាក់ទងជាមួយចិនប៉ុន្តែយើងចាប់ផ្ដើមមានតំណែងមួយចិននៅឆ្នាំ1955ហ្នឹងគឺតរៀងមកតែមុននេះបន្តិចគឺសម័យបារាំងគឺសម័យអាណានិគមបារាំងសម័យអាណាព្យាបាលបារាំងហើយមុនសម័យអាណាព្យាបាលបារាំងយើងជួបជំពះរឿងបញ្ហាវិបត្តិនយោបាយនៃប្រទេសខ្មែរខាងយើងអញ្ចឹងទេវិបត្តិរបស់យើងគឺមិនអាចឲ្យយើងមានតំណែងមួយចិនបានច្រើនទេប៉ុន្តែក្នុងសម័យអង្គរទៅហើយយើងមានតំណែងមួយចិនបាត់ហើយអញ្ចឹងសូមជ្រាបថាទំនាក់ទំនងជាមួយចិនចិនជាមួយខ្មែរមានតាំងពីនៅក្នុងគ្រិស្តសករាជនៃសម័យកាលហ្វុនណគឺសម័យអាណាចក្រភ្នំរហូតមកដល់សម័យអង្គរនិងចុងសម័យអង្គរទៀតផងហើយបានចាប់ផ្ដើមបន្តមកទៀតបណ្ដាបណ្ដានៅក្រោយសម័យអង្គរប៉ុន្តែមិនច្រើនទេប៉ុន្តែកុំភ្លេចយើងគិតពីសតវត្សទី1មកទល់សតវត្សទី15 16នៃគ្រិស្តសករាជយើងមានចិននិយាយឲ្យច្បាស់ទៅនៅក្នុងពេលដែលយើងបែកបាក់លង្វែកមានលង្វែកបែកបាក់នៅឆ្នាំ1593សតវត្សទី16ជាងបញ្ហានៅលង្វែកហ្នឹងគឺមានទំនាស់រវាងជនជាតិចិនហ្នឹងក្នុងការធ្វើពាណិជ្ជកម្មនៅលើទឹកដីរបស់ខ្មែរជាមួយបណ្ដាជនជាតិដទៃទៀតមកដល់ជិះបង្ហាញបើតើមានចិនស្រេចបាត់ហើយនៅសារព័ត៌16ដុល្លារតើការដែលមានបញ្ហាដែលចិនមានបញ្ហាហ្នឹងគឺមានបញ្ហាលើបញ្ហាយល់មិនដែរទាក់ទងជាមួយពាណិជ្ជកម្មចិនធ្វើពាណិជ្ជកម្មអាអ្នកក្រៅមកធ្វើអត់បានទេទំនាស់គ្នាឆ្លោះគ្នានៅក្រៅខ្មែរលើវិញទៅមើលឯកសារឡើងវិញក្រៅសម័យលង្វែកពេលបែកបាក់ទឹកខ្មែរយើងកើតកលយុគមិនដឹងជាអ្នកណាមេអ្នកណាកើឆ្លោះគ្នាវិបត្តិអញ្ចឹងទៅស្រាប់តែចិននេះគេធ្វើពាណិជ្ជកម្មគេមកទលក់ដូរហើយមានដល់ទីទីមកតាមទីផ្សាររបស់គេទំនាស់គ្នាឆ្លោះគ្នាមានទាំងចាមដែរមានទាំងចិនដែរមានទាំងហុលឡង់ទៀតមានទាំងតើការរៀបរាប់របស់គាត់ហ្នឹងត្រឹមត្រូវដែរទេណែមកជាមួយនឹងគឺថាអ្នកក្រៅទាំងឡាយមកដល់ប្រទេសខ្មែរពេលនោះខំប្រឹងតដើមយកមុខយកមាត់រៀងខ្លួនប៉ុន្តែអ្នកនៅក្នុងស្រុកចិននេះគឺគាត់មានអធិភាពជាងគេគឺគាត់បានធ្វើប្រតិកម្មហើយការរាយការតាំងទីរបស់គាត់ចាប់តាំងពីកាចេះចាប់តាំងពីកាចេះរហូតដល់កពតរហូតកាចេះកពតចិនកពតខ្មៅតែចិនទេណាហើយកាចេះនេះក៏ចិនដែរមុខរបររបស់គាត់រស់ស៊ីផ្សេងផ្សេងគ្នាចេះស្អីកំពុងចាមមុខរបររស់ស៊ីជាអ្នកកដាលរស់ស៊ីជំនួញអ្នករស់ស៊ីដាំអាមេរិកអ្នករស់ស៊ីចិនជឿណាអញ្ចឹងនៅក្នុងទីផ្សាររបស់យើងឬនៅក្នុងសង្គមរបស់យើងគឺមានចិននិងឆាងអញ្ចឹងចំណុចសំខាន់គឺយើងត្រូវដឹងថាវត្តមាននៃជនជាតិចិននិងការផ្សារភ្ជាប់ជាមួយសង្គមខ្មែរនោះគឺមានតាំងពីដើមមកម្ល៉េះបាទសូមជម្រាបថានៅក្នុងសម័យអាណានិគមនយោបាយបារាំងទីក្រុងភ្នំពេញនេះគេហៅថាជាទីក្រុងចិនភាសាបារាំងកាជេឈីណូកាជេឈីណូនៅប៉ែកខាងជើងនិងប៉ែកខាងត្បូងសត្វតែអ្នកជាតិផ្សេងខាងជើងទៅពួកចាមទៅខេត្តត្បូងមានខ្មែរយើងទៅហើយខាងលិចមានខ្មែរយើងទៅជិះពួកតើកាជេឈីណូនេះយ៉ាងម៉េចទីក្រុងចិនសង្កាត់ចិននឹងយ៉ាងម៉េចគឺត្រង់តែមានចិនរស់ស៊ីច្រើនចិនទៅពេញនឹងច្រើនចិនពលរដ្ឋកម្មនឹងច្រើនចឹងមិនមែននិយាយអំពីទាំងហាមសេដ្ឋកិច្ចខ្មែរពឹងលើចិននេះក៏និយាយចឹងអត់ទៅទេខ្ញុំយកតម្លៃតាមហ្នឹងឯងខ្មែរយើងធ្វើកសិកម្មរកផលបរិយោតែគាត់បកកាយតែខាងដោះដូរទិញលក់ចំណេញហើយគាត់ធ្វើកិច្ចការនៅតាមទីក្រុងឆើតជានៅតាមជនបទនៅក្នុងសម័យបារាំងទៅហើយហ្នឹងយើងពីចិនប្រមូលផ្ដុំឆើតណានៅទីក្រុងគាត់រៀបរាប់តាមពិតនៅប្រហែលជា 4-5 នាទីទៀតតែសរុបសេចក្តីមកបណ្ឌិតប្រវត្តិសាស្ត្រមួយរូបនេះបានអះអាងប្រាប់កូនខ្មែរក៏មិនខុសពីអង្គព្រះប្រាជ្ញយើងហើយក៏មិនខុសពីដូនតាយើងប្រាប់ដែរថាវត្តមានចិនមិនមែនទៅតែមកសម័យឥឡូវនេះសម័យតេជោសែនឆ្នាំ2017-18 នេះហើយមកនាំគ្នាចៃភ្យាក់ផើលស្អីនោះទេស្រួលមិនស្រួលហ្នឹងអាអ្នកដែលស្រេចខំចិននឹងខ្លួនឯងនឹងឈាមចិនទាំងមិនដឹងខ្លួនផងមែនឬមួយក៏មិនមែនសុំម្ដងទៀតចង់មិនចង់ទេខ្មែរដែលកំពុងតែស្រែកខឹងវត្តមានចិនក្នុងពេលបច្ចុប្បន្ននេះសូម្បីតែឈាមជ័រនៅក្នុងខ្លួនរបស់គាត់ទេច
chân dạng quanh mình tục. Mấy người mới còn mệt. À lời này khi nông chồng nấu mùi bọn nè. Đại cầm bông tay ăn quý mưu ăn phục rạch. Tao miên bọn mà nè, đại đăng luôn thả. Luôn ai miên chốt chiêm cho rồi bọt chân. Xong khẩm bánh mà. Thật nhầm. Mì. Nè khá ớt xài nè. Có phải ta đăng luôn ai ta. Miên chốt chiêm cho rồi bọt chân. Bọn phá ô nè. Nì dê ẩm bí khá nông sẵn cung bạch chập bọn. Môn trầy khá nông chúa rà tha bị bàn. Mình mến tâm sẵn mây ở lâu thế. Tăng bí sẵn mây sẵn cung riêng dùng. Rà hốt bạch đó sẵn mây luôn đâu. Mình dê ẩm bó đi. Rùm lông phát bạch tôi bạch chập bọn đi. Môn trầy khá nông chúa rà tha bị bàn. Sơ tài cao sắp phía rồi. Chị ổng bố khám ai chung chết chân. Khám ai cắt chân. Cả hai ta khám ai cắt chân. Mên thì mùi còn mẹ. Anh lấy chung gì hướng môn trái. Tăng phì này dụ rọt bằng trái là hốt đó. Phì thân nạ lơ chết là hốt đó khổ ông chết. Xong bây ta dâm sạp văn khuôn ai nâng. Ên chạy yên khuôn ai nâng. Xăm răng si khuôn ai nâng. Mù sọc hùa khuôn ai nâng. Có bộ viên năng sách ta chia chiêm chùa rồi bỏ chân này. Dễ ai bị ổ xì cái đây tư. Mù sập hùa là bọc ôn mà mới còn ta chmô. Hùa hùa năng mê chmô khám ai bị nà. Chân. Ên chạy yên. Hay bọc ôn bị chà nà mà. Ta viết chiêm khám ai là một cái chiêm chân. Xong đang xì nó còn chống đây. Chốt chân đang chốt vốn mà đang. Số ta nè anh khám ai sắp để ọt. Khá nông bê lên nè anh còn bông tài sạch. Sạch chê chân. Sạch đâu cả hai chữ bôi nâng bọt tầm miên chân. Sắp ngày đi. Nên nà khá là. Đại đăng luôn thật luôn anh nâng chuộp bằng bố chân. Hơi nên nà khá là. Đại đăng luôn thật anh ọt chua với anh khám ai sắp mà rồi phía rồi. Sao xếp á. Ta sẽ nói, anh không ai sợt, không nhóm không ai sợt mà không biết chọc chìm sao. Anh không nhóm bỏ ra, nhóm bẻ bỏ ra, nhóm cộng cái nhóm. Cộng nhóm chân sợt mà chân cháu bị dọc chân mà. Nhóm chân bằng hàng chun bằng ôn. Chân phải chờ bọn. Đại miên vót tầm miên. Thầm mây. Nóng ẩm lông cho năm bí bọn đọc ẩm bơ. Năm bí bọn đọc ẩm vây đi bênh vật tục. Bà priếp chờ môi nâng vót tầm miên. Chân ca bí ạt đất tà ca. Khóc rơi đi mêch hành đây. Chân bí ạt đất tà ca. Miên tài bông cá đó bay đi. Rất bị sọc chân. Mọt lẽ là sọc mai. Nhưng phải áp. Áp miên ấy đi. Miên tài bóng cái đó bay cút. Miên tài chỉ bất nâng sầm bọc luôn khao áo mà chả kè cút. Tại phụ kê ban hóa ngay kì cực cơm thú ốc nhà. Còn ta ốc nhà chân á mà nâng chìa phà man bọn nẹ đi. Cực cơm sẽ tất cách. Cực cơm sẽ cung mất cách. Cực cơm vì say sắc xa thịt ca. Vì say sắc xa phí ba thả mà chóp. Mà chọc. Sắp tay ẩm bố chân triệt chân. Cái bà cao xa ma công chân ở ngay á bó phố á. Cao tăng thì muôn vọt ở biến chân năng máu á. Xa ma công chân tỉa chiêu. Xa ma công chân khẽ. Xa ma công chân ở đây nè hốc kiên. Xa ma công chân cả tăng. Nếu biết bình tế bà tế dù ai. Tại ở lúc ắt đăng tế ắt bó tạ cam tế. Sốc khám ai nha nhầm phép á, chô chân em khám ai á, ọt miên hai tê bà đá khám ai đi, nhầm phép cửa rút tà tàm tía đi. Tại chô chân em chân á, hai đại ta chân phao bình sốc khám ai, có khám ai nát có ngùi cho bỏ phóng á. Mên là mùi còn mền, bọn bốn đại khơi cái hai đại ta chân đấy.
nè sao mày lấy việc sao á sao mày lần đầu sao mày xe nút hai nhà ta chân á ngọt vậy ha khắp tôi tự hương chân nhầm đẹp ba lần ở đây miền ai kia cho tất cả tôi nơi vật nó mô hai là ta chân men thì vui còn men anh lớn đi nè nè tầng o đu ọt đại bàn tăng luôn đặc luôn ai chỉ chung chết chân thế thế hai nè tầng o đu không ai để con con trao chân tầng o đu mình đã ban tăng luôn quan cái thai chỉ dùng chìa chân hơi co mình đã bàn chun lui nhớ chiêm là bao quan cái tờ sọc chân sâu bay tay mùi riêng lui mày ọt phòng hôm nay đang cất cất thai anh đang cứ chia phần tê là bao quan là hôm đó quan plek đặt luôn quan đang chỉ con trao chân bạc này đó mình nè bằng rô si co sang phần tê đi nó bao phố đỏ ngay á mày cắt chân á không hiên à hàng a chiên đo từ chất sắp nặng bát sắp phía rồi lỡ bát thì mang đắp vào mũi liền đẹp men được mũi còn men kim hiên kim ấy mới chứ mua ta tranh mà sẽ xài kim xài ân tay ấy đi mong phôn bớt á hình sọc mê nhé mới tranh mà sẽ hình sẽ hàng ấy nó chọc ấy sắp tay trọc cô chân tiền ọc anh đang dương trời bắt đầu dứt để thoa ai bảo bắt xa rồi bắt chết dương anh trời lông khua các bà chưa tạm ca bụng vũ môi bảo bách phânê rồi bắt xăm nhàng xì lời anh à, lớp trong trong bằng hai ca bật môi ở bọn bồn nè bà bồn bồn say kê nè bà con bơ bơ say kia nè chưa cho bán bơ say kia nè cái thơ bị thi ấy kia nè bà con bơ nè sắt tại âm bô khmai cắt chân thằng o dương thở ra từ tôi có ca bất nè thằng o nè mà bôi mới nè rốt sắp chùm non mà hơi bà con mơ mơ nè thằng o nu đai cất tạc luôn quát chỉ chung chuyện chân ọt nè nợ bênh cho khmai nè mến chân sáng phân ô đê cứ hai sọp vô tập phải châu bà con mơ bà sáng này cái bông tạ bố lên thua sẽ cắt chân đi rồi thôi nhỉ anh đang đi dây cá bớt mà nè mới dây dây à sẽ chân chậm tu hơn á mà nè hãy bom bom mưa lan à mưa lan bom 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 không mày mày cắt chân chi á ngáp bom mưa vậy nắng nơi quanh và tê dơ nó ngỏ ngay đó hai chồng thọt bức manh thì ảnh cứ bôn bành cho sập bức manh nó là bức manh thì ảnh rô bom mặt đai đần lon khá nhầm mặt đai này đần lon rô bọc khá nhầm lục sập và chương chiêng cao sập và dụ về nhà dây đông chiên cao sập cho nam tâm gió tư và cho vẫn mạnh lắm
นี่ยังขยำก็เฉลี่ยทอดสัตว์ตะจันให้สู้ตะจันแต่เอาทั้งบ้านบ่มพลายขึ้นมาอยู่ไงให้อันนี้บิ๊กบิ๊กจะจุงมวยในสังคมยืมโอเคป้าปนโยเลยอ่ะจังแง่พวกอาจารย์ได้ไปมาวัดตะเมียนจะมวยยืมนี่ก็เวียนเหมือนเขาคนนี้ไอ้ปีวัดตะมุ่ยวัดตะเมียนจันได้เมาตั้งปีบรมบราณเมาได้แน่เมาว่าไงนั่งกันลอยกันลอยเมาสัตว์วอลเลียนนะหมอสิเหม็นก็รอใบจะโดนจันโดนตาปุ่ยยืมเมาจะโดนบนสีกระดามแผลไอ้มวยตั้งปีสกจันมาเราสกไม้เหม็นที่เหม็นสีปงเตี้ยแผลไอ้มวยตั้งปีสกจันแล้วสกไม้ก็อดได้ปุ่ยลิสปีลอยเมาได้ปุ่นิสเปลอยมาเลยจำนวนจันโจสกขมายจำนวนดาวมาหมอดอลเรกมีแต่ดองเหตุมวยกุดเรกลุ่ยไทยกระมงลุ่ยขนามเพรย์ลุ่ยปมเตี้ยเพรย์ลุ่ยอะไรเนี่ยตึมซอมฤทธิ์มีเจนเรเจบางปนเรกลุ่ยตามภูมิบุญแผ่นชนามขอยตึมมีแต่เนื้อสูบบุญปีมาจำนวนเติมมาจำนวนปุ่นนี่กิฉลาดนะจงประจับกิประกันปุ่นใส่หมอบ้านน้ำโบกโอนกัดจะหน่อไงนะบ้าปอนเมื่อเจ้าก็หมอเคยบ้าปอนจันนะขอเจ๊ช่วยขี้เจ๊สามกี้ขี้กิประกันเจียสมาคมจันแค่กิประกันเจียสมาคมจันอะไรเนี่ยเจียจิ้วกิประกันเจียสมาคมจันอะไรเนี่ยให้น้ำจันกระตังให้เราเปกี้มีนจังจังมาบนบกกี้เจ้าช่วยขี้เดียวจ้องจังเถิดช่วยขี้เดียวมันน่ามันตายมันจืดยื่นรุ่นได้ได้สักได้สักสบายนะจังเนี้ยกลุ่มนึกสนายฮาเจี๊ยบกลุ่มนึกเนี่ยเจี๊ยบนี่ยุ่มได้อามาเสียซ้ำแรงสีปรังบอกบอกเจี๊ยบมาดับไปเลียปัวเอาไอ้กองขมายสับวัดแต่เมียนจันvì cứ chia cầm hoa môi đỏ thung ngôn rồi bao hàm xia xăm hàng xì anh đang hơi đại ông propray rồi bao dương lướt hơi lướt tiết thà quật đi thưa này vô bài mình men đằng bay chia khăm hai tê cứ bỏng plan khăm hai ok đại tê o quân na ngày nay dương kết thà bằng ôn tầng ok nia bật cắt chị ai vô bàn ở với đại dương lướt hai thà ประเทศอันบอดงั้นนี่คือขมายเนี่ยจีดนิยมสมาร์ดได้สนายฮาจีดไอ้กิโดเนี่ยน่าก็เจสนายฮาจีดเลยแต่เติร์กกอลจีดหรือว่าครูนไอ้ชั้นบ้านสันกลมเอาไอ้กิเลียปัวจีดขมายไอ้สาวฉะนั้นประเทศอันบอดมาหอยแต่อังโปรไพร์แต่บอยยืงบานเลิกปัญญาดิฉะนั้นดองมาหอยยืงเลิกแต่ได้แล้วหอยแต่ได้จีดโซบองโอนขมายชุบเติร์กยืงเติร์ดแต่ริเรียต่อตัวกรุบวินยกต้นเหมือนแม่ถมจันที่อเมริกันก็ยืงโยได้ยวนก็ยืงโยได้ไทยก็ยืงโยได้บารังก็ยืงโยได้ลูกไอ้บอกต้นเมายืงสวากุมต่ำอริรัฐาปิบาลยืงอัดเมียนมีตรานามุ่ยแต่ใจท่าห้ามจุนจิตก่อประเทศก่อข้อโก้มันเอามาวินยกที่บักจึงมีโหสิเมาเปล่าไม่นะคอร์กระเรก็ได้จะปนก็ได้บ้าปนเคยอ่ะยื่นกับปงแต่ดาเลือจุ่มเฮียนดอกตรำตรมวยแต่เวียบตุ้ยปีกลุ่มนัดบำพลายเชียดแต่ว่าแอมเสียซ้ำแรงสี่วิมิ้นตับปนังโอเคไอ้กับเพียบจังอ่ะโอเคนะ